តាបោកសាហាវឲ្យខ្ញុំដកមួយមាសទៅទិញមាសពេលទៅទិញគេអត់លក់ឲ្យមិនមែនទេដោយសារអ្នកលក់ល្ងងអត់ស្គាល់តម្លៃមួយមាសចៅឯងចៅឯងយកមួយមាសចៅឯងទៅដូរនៅធនាគារណាឬមួយក៏ពេលលោកហ៊ុនសែនទៅណាមកណីទៅសេប្រាប់គាត់ថាផ្ញើមួយមាសទាំងកញ្ចប់ឲ្យគាត់ដូរយកលុយយកមកទិញមាសអានឹងអញ្ចឹងអត់មានបានបោកទេមួយមាសគឺសំខាន់ណាស់សម្រាប់ចៅឯងអូខេកូនណាលោកតាឡាយនិយាយរាល់ថ្ងៃនេះតើចង់បានអ្វីមកវិញលោកតាចង់បានលុយកូនតាមិនដែលធ្វើអីអត់មានលុយចូលទេណាឥឡូវចៅសួរខ្លួនឯងតើចៅងើបពីដេកដកដង្ហើមមាននឹកឃើញរកលុយទេណាចៅចៅរេតិកតើចៅងើបពីដេកមាននឹកឃើញរកលុយទេចំណែកតាងើបពីដេកទៅនោមក៏នឹកឃើញរកលុយដែរពីព្រោះរៀងរាល់ពេលវេលាដែលតារស់តាត្រូវការលុយយកមកចិញ្ចឹមជីវិតតាអញ្ចឹងសំណួរសួរតាធ្វើឡាយរាល់ថ្ងៃដើម្បីអីគឺដើម្បីរកលុយតាបបួលចៅឯងឲ្យងើបពីដេកគិតរកលុយចាយហើយរបៀបរកលុយហ្នឹងគឺពីរផ្លូវណារកលុយដើម្បីសេចក្តីសុខនិងរកលុយដើម្បីបង្កើតសេចក្តីទុក្ខឆ្លើយប៉ុណ្ណឹងចៅតាធ្វើសូវដើម្បីលុយកូនណាអូខេអឺ B ជីហងអឺលោកតាអ្នកធ្វើការជាមួយខ្ញុំពូកែនិយាយដើមគេណាស់តើលោកតាយល់យ៉ាងម៉េចដែរបើគាត់ពូកែនិយាយដើមគេណាស់យើងកុំស្ដាប់គាត់ហើយយើងកុំឲ្យគាត់ដឹងរឿងយើងច្រើនពេកពីព្រោះនៅពេលដែលគាត់ដឹងរឿងយើងច្រើនពេកគាត់និយាយតាមយើងណាកូនពូខ្ញុំបានឃើញនៅលើប្រព័ន្ធផ្សព្វផ្សាយចិនចេញផ្សាយពីការព្យាបាលដោយជោគជ័យក្នុងការបញ្ច្រាស់ជំងឺទឹកនោមផ្អែមទី1និងទី2ចំពោះអ្នកជំងឺដោយប្រើការព្យាបាលដោយ stem cell ចិនប្រកាសយូរដែរហើយតែការព្យាបាលអត់ទាន់មានពេទ្យចិនណាអឺផ្សាយថាបើកសេវាកម្មព្យាបាលជំងឺតាម stem cell ហ្នឹងទេបានសេចក្តីថាអាចិនហ្នឹងវាអួតតែដល់ពេលចេញផលមកវាអាចឬមួយក៏វាអួតតែដល់ពេលវាបញ្ចេញជាសេវាកម្មវាអត់ទាន់មានណាអាចិនអួតរាល់ថ្ងៃប៉ុន្តែរបស់ខ្លះចេញតែផោមទេអញ្ចឹងបើសួរខាងវេជ្ជសាស្ត្រតើការប្រើប្រាស់ stem cell ដើម្បីនឹង improve insulin production នៅក្នុងខ្លួនមនុស្សហ្នឹងមានគេសិក្សាទេចម្លើយថា yes តែការព្យាបាលជំងឺទឹកនោមផ្អែមតាមរយៈព្យាបាលហ្នឹងវាអស់ថ្លៃដែលសប្តាហ៍ថ្ងៃនេះមានកើតនៅអាមេរិកខ្លះហើយគេព្យាបាលតែវាថ្លៃណាអាហ្នឹងបើនិយាយសំរុំតែបើរឿងអាចិនវាអួតចេញតែផោមអានោះខ្ញុំឆ្លើយខាងលើហើយណាកូនណាណាណាម៉ូនីរដ្ឋាការប្រើ stem cell ព្យាបាលរោគទឹកនោមផ្អែមចេញផលហើយតែអាចិនវាអួតតែវាចេញតែផោមទេពីព្រោះអីបើវាប្រកែរកឃើញមុនគេមិនក៏វាមិនដាក់ពេទ្យវានៅហុងកុងហើយនឹងប្រទេសចិនដើម្បីព្យាបាលមនុស្សជន់កគ្នាទៅព្យាបាលលើតែវាចេញតែផោមលោកតាតើសភាវុធរបស់អាមេរិកនិងសភាវុធចិនមួយណាល្អជាងល្អទាំងពីរកូនល្អទាំងពីរចំពោះអ្នកចេះប្រើល្អទាំងពីរតែបើចៅឯងទិញយកមកអត់ចេះប្រើអាហ្នឹងមិនដឹងទេអា go got no cash អឺសួរអីឆ្លើយហ្នឹងណាលោកតាស្រុកគេធ្វើស្រែចម្ការធ្វើជាអ្នកមានសូមតាជួយនិយាយចំណុចខ្លាំងចំណុចខ្សោយនិយាយខ្លីឲ្យចៅស្ដាប់កសិករនៅជប៉ុននៅអឺសិង្ហបុរីនៅកូរ៉េនៅអាមេរិកកសិករដែលបានជោគជ័យហើយប្រកបមុខរបរគ្រប់គ្រងជីវភាពបានគឺកសិករដែលមានចំណេះដឹងកសិករអស់ហ្នឹងគេមានចំណេះដឹងទើបកសិករគេក្លាយទៅជាអ្នកមានរីឯកសិករខ្មែរយើងដែលក្រជាកសិករដែលមិនមានចំណេះដឹងកាលណាគ្មានចំណេះដឹងធ្វើអីចេះតែខាតប៉ុណ្ណឹងកូនណាប៉ុណ្ណឹង